بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله بوم إسلام جتي ربان. ថ្ងៃ នេះ យើង ចូល ដល់ ហាឌីស ទី 294 តទៅ ទៀត នៅ ក្នុង គីតាប រីយ៉ាឌុ សូលីហ៊ីន នេះ ហើយ ក៏ យើង ស្ថិត នៅ ក្នុង បើប ពី មុន ដដែល ដែល គឺ នោះ គឺ ការ ផ្ដល់ គុតផ្គង ទៅ លើ សមាជិក គ្រួសារ អញ្ចឹង យើង នៅ ក្នុង បើប នោះ ដដែល នៅ ក្នុង ហាឌីស អាប់ឌីឡាហ៊ ប៊ីន អាមរ ប៊ីន អាស រ៉ាឌីយ៉ាឡោះ អាន់ហូមា កល កល រ៉ាស៊ូលុល្លាហ សល្លាឡោះ អាឡៃហ៊ី វ៉សាឡាំ كفى بالمرء إثما أن يضيع من يقوت رواه أبو داود وغيره. نقرأ حديث نيش النبي صلى الله عليه وسلم براب جن جمبوح نعدل من قروب تتام تون نتي ربا قد جميع كروساتي قد تطول باب قام دل نبي صلى الله عليه وسلم نن براب نقرأ حديث نيش شن يوم مر أمبي عبد الله بن عمرو بن عاص رضي الله عنهما قد بان جيتها رسول الله صلى الله عليه وسلم من برسحتها كفى بالمرء إثما كروب كران حوي بابا كام ربه بابا كام ربه بكل من أي يضيع من يخوت دا قد بابا بان جاول نيا دا قد ترب دال جمنا يحا أوي من اتها برسن با قد من بدل جمعية ها دل نأ كرام أوار بقاتي من بدل منافقة أوي نأ كرام أوار بقاتي كنت تطول دوسا دوسا أي دوسا تا جن جميع كروساني تطول خطر تلو نأ كرام أوار بجن نبي صلى الله عليه وسلم بان برابق حديث سين كتامة كتا والرجل روعين على أهل بيتي حاوي برا سمتا تلو بدأي روعين على أهل بيتي ថែរសាមើលការខុសត្រូវទៅលើអ្នកដែលក្រោមអាវ៉ាត់របស់ខ្លួនណាក្នុងរង្វង់ផ្ទះហ្នឹងមានប្រពន្ធមានកូនមានអ្នកផ្សេងផ្សេងទៀតនៅក្រោមជាសមាជិកគ្រួសារដែលគាត់ត្រូវការមើលការខុសត្រូវហ្នឹងគឺគាត់ជាអ្នកមើលស្អូលជាអ្នកទទួលខុសត្រូវអញ្ចឹងគាត់ជាមេគ្រួសារនេះគាត់មិនផ្ដាល់លុយកាក់ឲ្យគ្រប់គ្រាន់ដល់កូនរបស់គាត់ឬក៏ប្រពន្ធរបស់គាត់នោះទេអាចថាគាត់ជាអ្នកគំរីឬក៏គាត់ជាអ្នកត្បិតត្បៀតខ្ល
គាត់ទន្ទូសើណាគឺច្បាប់អ៊ីស្លាមមិនអនុញ្ញាតឲ្យយើងធ្វើចឹងទេព្រោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាផ្ដល់សិទ្ធឲ្យយើងជាប្តីនេះគឺមានកាហៅថាកម្លាំងឬក៏គ្រប់គ្រងទៅលើស្ត្រីភេទជាប្រពន្ធអរិយាលូកវ៉ាមូនអាឡានីសាប៊ីម៉ាហ្វដលឡោះបាប៊ីម៉ាហ្វដលឡោះបាបហុំអាឡាបាបនៅក្នុងអល់កូរ៉ានមានចែង5ចឹងអញ្ចឹងពេលណាដែលយើងមិនគោរពតាមទូនីតិរបស់យើងក្នុងការផ្ដល់មនុស្សកោះឲ្យប្រពន្ធឲ្យកូនរបស់យើងទេគឺយើងនឹងគឺជាអ្នកធ្វើកំហុសមួយនោះហើយនប៊ី sallallahu alayhi wa sallam សំដូអត់ញោមពួកអល់ឡោះតានៅកន្លែងនេះណានប៊ីប្រាប់អល់ឡោះហ៊ុមអ៊ីននីវហរិជហកដៃហ្វេនអលយទីមវលមរ៉ានប៊ី sallallahu alayhi wa sallam មានប្រសាសន៍ថាអល់ឡោះជាម្ចាស់ខ្ញុំសូមប្រមានបាបកម្មធ្ងន់ធ្ងរបំផុតចំពោះអ្នកដែលមិនបានបំពេញសិទ្ធឲ្យអ្នកទុនខ្សោយពីរគឺក្មេងកំព្រានិងស្ត្រីអញ្ចឹងអ្នកដែលមិនបំពេញសិទ្ធឲ្យក្មេងកំព្រាឌូសាពីអល់ឡោះស៊ុបហានឌូសាក៏ទទួលឌូសាអែអ្នកដែលមិនបំពេញសិទ្ធឲ្យស្ត្រីភេទដែលជាភរិយារបស់គាត់ទេមិនផ្ដល់មនុស្សកោះឲ្យឲ្យឬក៏ឲ្យមិនគ្រប់គ្រាន់មិនចាយវាមិនគ្រប់ឬមួយក៏គាត់ឲ្យត្បិតត្បៀតខ្លាំងពេកណាអានឹងគឺអត់បានទេច្បាប់ឥស្លាមហាមណាឲ្យគ្រប់គ្រាន់ឲ្យមកលមមមិនលើសពេកឬក៏មិនតិចពេកឲ្យមកលមមសំរម្យក្នុងការចាយវាយក្នុងការប្រចាំថ្ងៃហ្នឹងអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាអ្នកដែលមិនគោរពសិទ្ធខ្លួនឯងក្នុងការផ្ដល់មនុស្សកោះឲ្យប្រពន្ធឲ្យកូនទេគឺឌូសាតែហើយប្រសិនណាបើយើងផ្ដល់ឲ្យហើយហើយយើងនៀតសដកោះទៀតបានប៉ះលើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងយើងទាំងអស់គ្នាជាមេគ្រួសារនេះត្រូវគោរពទៅតាមទូនីតិរបស់ខ្លួនណាមើលការខុសត្រូវទៅលើរង្វង់គ្រួសារទៅលើប្រពន្ធទៅលើកូនផ្ដល់មនុស្សកោះឲ្យបានគ្រប់គ្រាន់ប្រសិនណាបើយើងមានលុយកាក់គ្រប់គ្រាន់ប្រសិនណាបើយើងប្តីនេះមិនមានលុយកាក់គ្រប់គ្រាន់ឬក៏មិនមានអ្វីចំណាយច្រើនទៅលើគ្រួសារអាហ្នឹងទៅតាមនឹងណាតែប្រសិនបើយើងមានហើយណាគ្រប់គ្រាន់ហើយយើងឲ្យត្បិតត្បៀតឲ្យខ្វះមុខខ្វះក្រោយឲ្យកូនទៅរៀនខ្វះមុខខ្វះក្រោយឲ្យប្រពន្ធទៅផ្សារមិនគ្រប់គ្រាន់ដើម្បីទិញចំណីអាហារមកផ្គត់ផ្គង់ក្នុងវងគ្រួសារទេមិនគ្រប់គ្រាន់ទេខណៈដែលយើងមានច្រើនជាងនឹងយើងអាចផ្ដល់ឲ្យគាត់គ្រប់គ្រាន់បានយើងមិនផ្ដល់ឲ្យដោយសារយើងកំរិះកំណាញ់
អានឹងអត់ត្រូវទេណាយកច្បាប់វាស្តាមគឺមិនអនុញ្ញាតឲ្យយើងធ្វើយ៉ាងទេគឺឲ្យយើងផ្ដាល់ឲ្យបានគ្រប់គ្រាន់ក្នុងរង្វង់គ្រួសាររបស់យើង هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته